ចាប់ពីខែមេសាឆ្នាំ2024នេះតទៅប្រជាជនដែលរស់នៅក្នុងក្រុងរុនតាឯកនៃខេត្តសៀមរាបនឹងទទួលបានប្រាក់ឧបត្ថម្ភពីររដ្ឋាភិបាលសម្រាប់រយៈពេល36ខែឬក៏3ឆ្នាំពេញក្នុងមួយខែគ្រួសារនីមួយៗនឹងទទួលបានប្រាក់ឧបត្ថម្ភចំនួន86000រៀលបន្ថែមពីលើនោះសមាជិកគ្រួសារក្នុងម្នាក់ៗទទួលបាន40000រៀលហើយកុមារអាយុចាប់ពី0ដល់5ឆ្នាំក្នុងម្នាក់ទទួលបាន40000រៀលទៀតសម្រាប់ជនមានពិការភាពនឹងទទួលបាន12000រៀលក្នុងមួយខែមនុស្សចាស់ចាប់ពី60ឆ្នាំឡើងតទៅ ទូល <Hoy> ប <classroom liksomality> ាន12000រៀលចំណាយគ្រួសារដែលមានសមាជិកផ្ទុកមេរោគអេតនឹងទទួលបាន12000រៀលបន្ថែមទៀតការផ្តល់ប្រាក់ចំនួននេះធ្វើឡើងតាមរយៈអនុក្រឹត្យរបស់រដ្ឋាភិបាលចេញផ្សាយនៅថ្ងៃសុក្រនេះក្នុងគោលបំណងជួយស្ដារជីវភាពរបស់ប្រជាជននៅទីតាំងថ្មីនេះដែលមានចម្ងាយពីក្រុងសៀមរាបប្រមាណជា30គីឡូម៉ែត្រ ពកែបានចាក់ចែងពីលំនៅឋានដើមដែលស្ថិតនៅតំបន់រមណីយដ្ឋានអង្គរដែលគ្រប់គ្រងដោយអាជ្ញាធរអប្សរាកាលពីឆ្នាំ2022រហូតមកដល់ពេលនេះមានប្រជាពលរដ្ឋបានរស់នៅតំបន់រុនតាយចិត4000គ្រួសារហើយនឹងអ្នកដែលនៅមិនជាប់លាប់ប្រហែលជា1000គ្រួសារទៀត គូគេអាចធ្វើដំណើរពីក្រុងរុនតៃទៅឯក្រុងសៀមរាបដោយឥតគិតថ្លៃតាមរយៈរថយន្តក្រុងសាធារណៈដែលតើបេដាក់ដំណើរការនាពេលថ្មីថ្មីនេះគូក៏សម្គាល់ថាការពីខែមករាឆ្នាំ2024រដ្ឋាភិបាលបានសម្េចបង្កើតក្រុងរុនតៃនៃជោសែនដើម្បីអភិវឌ្ឍតំបន់នេះឲ្យមានសក្តានុពលនិងអាចទាក់ទាញអ្នកទេសចរបាន